បាទជំរាបសួរបងប្អូនអរគ្នាសាជាថ្មីទៀតហើយបាទអញ្ចឹងបន្ទាប់ពីអឺយើងរៀនអស់ប្រហែលវគ្គហើយបាទប្រហែលវីដេអូ6វីដេអូហើយបាទនេះអាកនេះគឺអាកកូនពៅបាទកូនពៅនៃតុង majeur ពពួក majeur ណាខ្ញុំនិយាយពួក majeur អានេះកូនពៅគេ C majeur បាទកូនពៅអាកកូនពៅបានចេញមកហើយអាកកូនពៅបងប្អូនបាទអញ្ចឹងយើងថាអូបងប្អូនយើងលេងតុង C majeur អញ្ចឹងមកហើយតុង C majeur មានអាកអីខ្លះបងប្អូនអញ្ចឹងខ្ញុំបង្ហាញឲ្យលើបន្តិចសិនខ្ញុំខ្ញុំបង្ហាញឲ្យលើបន្តិចតិចសិននេះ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 ឃើញទេបងប្អូននេះនេះបងប្អូនឃើញទេបាទនេះអាកតុង C majeur OK ខ្ញុំឲ្យមើលប៉ុណ្្នឹងសិនខ្ញុំមិនទាន់តម្លាក់អាកឲ្យទេតឲ្យឃើញទេបាទតែពិតខ្ញុំសេហើយហើយអញ្ចឹងខ្ញុំឲ្យបងប្អូនមើលសិនអាកតុង C majeur OK អញ្ចឹងបិទវិញបាទបិទវិញអញ្ចឹងខ្ញុំបញ្ចេញម្ដងមួយឲ្យបងប្អូនទូទាញមើលថាតើមានអាកអីខ្លះOK បាទតុង C majeur តែពិតបងប្អូនអាចដឹងអាចដឹងដោយសារមានអាកអីខ្លះតាមរយៈហ្គេមយើងរត់ហ្គេមទៅបាទអាចដឹងខ្លះខ្លះOK តែកុំឲ្យខាត់ពីយូរទៅហ្មងទៅបាទមកឲ្យភ្លឹបមកឲ្យចាញ់ឲ្យចាញ់ចាញ់អូយនេះមាន C majeur មួយបាត់បងប្អូនឃើញទេមាន C majeur ហើយស្អីទៀតនេះមកមកដូចជាដូហ្នឹងឯងបាទដូ dièse mineur បងប្អូនឃើញទេដូ dièse mineur មកស្អីទៀតដល់តតតទៀតហណែណែនេះស្អីគេបងប្អូននេះនេះបាទស្អីគេអាហ្នឹងបងប្អូនចាំទេ mi bémol mineur អក្សរ M ទៀត mi bémol mineur អញ្ចឹងវា mi bémol mineur ស្មើគេបងប្អូនមានដឹងនៅបាទ mi bémol mineur ស្មើគេអញ្ចឹងបងប្អូនត្រូវចងចាំអាហ្នឹងទៀតណាអាហ្នឹងគេអាចហៅពីរអានេះដូចហៅពីរដែរនេះនេះហៅពីរដែរបាទដូ dièse ហ្នឹងមានមានមានក្របមួយទៀតគេហៅតាមបាទនៅក្របមួយទៀតបងប្អូនណាអាហ្នឹងណាបាទបងប្អូនត្រូវចាំណាបាទអត់ចាំអាហ្នឹងនេះនេះដូច mi bémol នេះអញ្ចឹងក្របមួយទៀតគេហៅអីគេបាទនេះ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 បងប្អូននេះនេះ mi bémol នេះនេះក្របមួយទៀតគេហៅគេនេះអាដូ dièse មិនគេហៅអីគេហៅអាន2អាហ្នឹងគេហៅអាន2ពួកខ្មៅខ្មៅគេហៅអាន2បងប្អូនណាហៅអាន2អញ្ចឹងបងប្អូនត្រូវចាំអាហ្នឹងទៀតណាបាទបងប្អូនត្រូវចាំអាហ្នឹងទៀតបងប្អូនខ្ញុំភ្លេចប្រាប់បងប្អូនបងប្អូនត្រូវចាំអាហ្នឹងគេហៅអាន2ឧទាហរណ៍ណាខ្លះមិនឧទាហរណ៍ឥឡូវខ្ញុំឲ្យបង្ហាញទាំងអស់តែម្ដង OK បង្ហាញទាំងអស់ណែពេលខ្លះគេទៅសេអាកមកគេអត់ទៅសេ mi bémol ហ្នឹងទេបាទគេអត់ទៅសេទេបងប្អូនណាគេទៅសេរេ dièse គេទៅសេរេ dièse កន្លែងហ្នឹងអញ្ចឹងបងប្អូនอย่าច្រឡំចុយរេ dièse រេ dièse នៅតាណាចេះធ្លាប់តែឃើញ mi bémol ណែតែគ្រាប់តែមួយដដែលទេបងប្អូនប្រយ័ត្នអាកន្លែងហ្នឹងឲ្យមែនតែនបាទគេទៅសេជួនកាលគេទៅសេរេ dièse កន្លែងហ្នឹងគេទៅសេរេ dièse រេ dièse វាស្មើ mi bémol ហ្នឹងហើយនេះបងប្អូនមិនចឹងហ៎នេះអានេះរេដល់ពេលឡើងទៅ dièse ឡើងទៅលើ dièse មិនចឹងហ៎ហើយអានេះ mi ដល់ពេលថយក្រោយ mi bémol នេះអញ្ចឹងគ្រាប់ហ្នឹងមកគ្រាប់គេហៅបាន2នេះថា2 2អាខ្មៅខ្មៅគេហៅ2 2អញ្ចឹងបងប្អូនខ្ញុំរំលឹកបងប្អូនខ្ញុំខ្លាចបងប្អូនអត់ចាំកន្លែងហ្នឹង Vivo ហើយបាទអញ្ចឹងគេទៅសេថ្ងៃក្រោយក្នុងបទចម្រៀងយូកាគេទៅសេអា mi bémol ហ្នឹងយូកាគេទៅសេរេ dièse ណែអញ្ចឹងណាបងប្អូនកន្លែងហ្នឹងនេះអានេះក៏អញ្ចឹងដែរនេះអាដូ dièse ហ្នឹងកន្លែងដូ dièse ហ្នឹងបងប្អូនអាហ្នឹងរេ bémol នេះរេរេ bémol ដូដូ dièse បាទរេ bémol អាហ្នឹងជួនកាលបទចម្រៀងដូចខ្ញុំនិយាយគេទៅសេគេអត់ទៅសេដូ dièse ទេគេទៅសេរេ bémol មកអានេះក៏អញ្ចឹងដែរគេអត់ទៅសេ mi bémol គេទៅសេរេ dièse មកអាហ្នឹងអញ្ចឹងបងប្អូននេះដូចអាហ្នឹងហ្នឹងហ្នឹងនេះដូចអានេះអីហ៎បាទនេះតែពិតណាបងប្អូនអានេះគេទៅសេ dièse dièse ទាំងអស់ទេប៉ុន្តែខ្ញុំខ្ញុំទៅសេឲ្យបងប្អូនចងចាំទេណាតែពិតអានេះគេទៅសេរេ dièse ទេបាទរេ dièse អានេះអានេះក៏អានេះអានេះអឺ sol dièse គេសេ sol dièse ទេបងប្អូនណាគេសេ sol dièse ទេតែខ្ញុំសេឲ្យបងប្អូនសួរបងប្អូនរំលឹកឲ្យដឹងឡើងវិញខ្លាចបងប្អូនយល់ច្រឡំអញ្ចឹងណាអញ្ចឹងបងប្អូនត្រូវតែចងចាំនេះចងចាំពួកអា dièse ហ្នឹងនិង bémol ឈ្មោះវាពីរអញ្ចឹង bémol មលមលរបស់មួយណាអញ្ចឹងបើ dièse dièse មួយណាដូចអានេះអញ្ចឹងអានេះអានេះបើ dièse dièse របស់ណា dièse របស់ដូហើយបើ bémol bémol របស់ណា bémol របស់រេហ្នឹងអញ្ចឹងបងប្អូនខ្លះអត់ចាំអាហ្នឹង Vivo ហើយអញ្ចឹងបងប្អូនរំលឹកអាហ្នឹងឡើងវិញបងប្អូនណាបើបងប្អូនចាំអត់អីទេតែខ្លាចបងប្អូនអត់ចាំOK អញ្ចឹងសម្រាប់អាកតុង C majeur គឺមានអាកប៉ុណ្ណឹងអញ្ចឹងគេលេងតុង C majeur គឺមានអាកប៉ុណ្ណឹងទី1មានអាក C majeur ទី2 do dièse mineur ទី3បាទ mi bémol mineur បាទទី4អាហ្នឹង mi bémol mineur ខ្ញុំនិយាយមិញរេបាទរេ dièse រេ dièse mineur បងប្អូនណាអានេះ mi majeur fa dièse majeur បាទនេះហៅអាន2បាទឲ្យពួកយាយហៅអាន2ចងចាំដូចខ្ញុំនិយាយមិញអញ្ចឹង la bémol mineur បាទវាស្មើនឹង sol dièse mineur OK អញ្ចឹងសម្រាប់តុងបាទ C majeur គឺមានអាកប៉ុណ្ណឹងបងប្អូនអញ្ចឹងយើងបញ្ចប់ពពួក majeur ប៉ុណ្ណឹងសិនបាទនៅពួក mineur ក្រោយវីដេអូក្រោយៗទៀតបាទសូមអរគុណ។